ខ្ញុំសម្រាប់បានចូលមកដល់ថ្ងៃនេះគឺប្លែកខុសពីសពមួយដងដែលព្រិងនឹងមិត្តមិនបានទៅកំសាន្តនៅក្នុងព្រៃឡៃគឺពួកគេនាំគ្នាមកលេងនៅសាលារៀនអរុនសុស្ដីទាំងអស់គ្នាអរុនសុស្ដីយ៉ាងម៉េចដែរពួកឯងសុខសុបាយដែរទេអស់ពួកខ្ញុំសុខសុបាយធម្មតាទេហើយចောက်ឯងវិញខ្ញុំក៏សុខសុបាយដែរហើយកាន់តែសុបាយធម្មតាទៀតនោះគឺនៅពេលដែលបានមកជួបពួកឯងនឹងហើយ អាយ៉ាសម្ដីផ្អែមដល់ហើយណទៅប្របបិជត្រូវហើយហើយពេលនេះពួកយើងកត់ណប់គ្នាលេងអ្វីដែរទៅនឹងມັນដឹងថាកូនលេងស្អីទេខ្ញុំរកណឹកมันឃើញសោះបើអញ្ចឹងពួកយើងលេងបង្ហោះខ្លាញ់ទៅលេងបង្ហោះខ្លាញ់ហ៎មានអីសបាយមួយយ៉ាងដែរតើលេងបង្ហោះខ្លាញ់តែម្ដងទៅអញ្ចឹងហាហាតើខ្ញុំមិនចង់លេងបង្ហោះខ្លាញ់ទេព្រោះខ្ញុំមិនចល់ចិត្តចឹងបដោះទៅលេងលោតអន្តៈវិញទៅអត់ទេ ខ្ញុំចូលចិត្តបង្ហោះខ្លាំងខ្ញុំចង់លេងបង្ហោះខ្លាំងបើអែងមិនលេងទេក៏ហីទៅឆាប់ថយចេញទៅតំពេកបាយជូអែងនិយាយស្រស់ស្រងាត់បានទេអីបើកចាំបាច់ស្រីដាក់ខ្ញុំហ៊ូហេតបិយហើយហ៊ូហេតចាំបាច់បើអែងមិនលេងទេចេញទៅនៅតោវាដល់កាទៀតឆាប់ចេញទៅចេញទៅអេមិនក៏អែងមិនច្រានខ្ញុំអែងនេះអក្រក់ណាស់ខ្ញុំឆាប់លេងជាមួយអែងហើយ3ថ្ងៃក្រោយមកនៅផ្ទះរបស់ស្វាយ ព <Tabii yapa hermano> ូអ <lost> si ីមកដល់ហើយអញ្ជើញអ្គីអញ្ជើញអ្គីអ្គីសិនមកអកិនស្វ័យចាំបដក្នុងផ្ទះឯងខ្ញុំមានអារម្មណ៍ថាមានផាសុខភាពណាស់ឯងពូកែរៀបចំផ្ទះណាស់សំបីតែសម្រាប់មួយក៏គ្មានដែរពិតជាពូកែមែនទែនការងារគេហកិច្ចរៀបចំទុកដាក់គ្រប់គ្រងផ្ទះសម្បែងវាជាទូនាទីរបស់មនុស្សដូចជាខ្ញុំស្រាប់ទៅហើយយ៉ាងណានយ៉ាងណាឯងជួយណែនាំខ្ញុំផងណាស្វ័យមិនអីទេមណោះដោយក្តីរីករាយណាស់សម្លាញ់ ដរះហើយស្វាយខ្ញុំឮថាឯងមានអ្វីចង់បង្ខំពួកខ្ញុំនោះអូថ្ងៃនេះពួកយើងនឹងគូកំនូខ្ញុំបានត្រៀមសម្ភារៈរួចហើយមានក្រដាសខ្មៅដៃខ្មៅដៃពណ៌នេះណែពួកឯងឃើញទេមានច្រើនខ្លាំងណាស់អីយ៉ាសត្វតែខ្មៅដៃពណ៌ស្អាតស្អាតទៀតបើអញ្ចឹងយើងចាប់ផ្ដាំគូកំនូតែម្ដងទៅកុំឲ្យខាតពេលណាសម្លាញ់លចាប់ផ្ដើមគូទៅអញ្ចឹងពួកគេក៏ចាប់ផ្ដើមគូកំនូរៀងរៀងខ្លួនគំនូរូបផ្លែឈើខ្ញុំគូរួចហើយ ខ្ញុំរកផាត់ពណ៌សិនទំពាំងបាយជឹវហើយនេះឯងចង់ផាត់ពណ៌អ្វីដែរក្នុងចំណោមពណ៌ទាំងអស់ខ្ញុំស្រឡាញ់ពណ៌ខៀវជាងគេខ្ញុំនឹងផាត់ពណ៌ខៀវមែនឯងពណ៌ខៀវស្អាតណាស់ខ្ញុំក៏ចេះចិតពណ៌ខៀវដែរតែរូបផ្លែឈើឯងគូននេះផាត់ពណ៌កាហុំទៅស្អាតរូបផ្លែឈើឯងយកពណ៌ខៀវទៅផាត់វាមិនត្រូវទេណាទំពាំងបាយជឹវខ្មៅដៃពណ៌កាហុំនៅត្រង់នេះឯងយកទៅផាត់តែនេះអត់ទេខ្ញុំមិនចេះចិតពណ៌កាហុំទេខ្ញុំចេះចិតពណ៌ខៀវឯងស្ដាប់បានទេ ខ្ញុំចេះចិត្តប៉ោះខ្មៅហើយឯងយ៉ាងម៉េចនឹងនិយាយស្រួលស្រួលខ្ញុំស្ដាប់បានតាមិនក៏ចាំបាច់ស្រ័យដាក់ខ្ញុំខ្ញុំប្រាប់ឯងឲ្យល្អសោះឯងក៏រូផ្លែឈើគាត់ទៅផាត់ប៉ោះក្រហមមិនក៏ចង់ផាត់ប៉ោះខ្មៅទៅវិញខ្ញុំប្រាប់ហើយថាខ្ញុំចូលចិត្តប៉ោះខ្មៅខ្ញុំចង់ផាត់ប៉ោះខ្មៅឯងក៏មិនចេះដឹងរឿងខ្ញុំឆាប់ថយចេញទៅចេញទៅណែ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 មិនក៏ឯងមិនច្រានខ្ញុំចង់ថ្ងៃយោខ្ញុំឆាប់លេងជាមួយឯងហើយខ្ញុំទៅផ្ទះវិញហើយហូយ ស្មន្ទេឈប់សិនតំពេងបៃជឺតាំងតែធ្វើបែបនេះនៅពេលមាននរណាម្នាក់ចូលខុសពីគេມັນយូរប៉ុន្មានមាត់ភ័កផ្សេងផ្សេងទៀតក៏លេងរົບអានគេធ្វើឲ្យតំពេងបៃជឺអាយកាយ៉ាងខ្លាំងនៅមុខផ្ទះតំពេងបៃជឺហិតអីហិតអីក៏ជីវិតខ្ញុំអាយកាយ៉ាងនេះយូរយូរទៅសូម្បីតមិនភ័កស្នត់ស្នាលក៏គេបង្អើយក៏តើបាយក្នុងដកខ្ញុំដែរគឺមិនចង់រົບអានខ្ញុំទៀតទេ តើខ្ញុំខុសអីទៅព្រិញនិងស្វាយក៏ដើរចូលមកគ្រប់យ៉ាងគុំមកពីឯងមកពីឲ្យមីនយល់ទៅជុតខ្លួនឯងមិនស្ដាប់ហៅផៅរបស់អ្នកនៅជុំវិញខ្លួនមនុស្សម្នាក់ម្នាក់មានចំណងចំណោទចិត្តមិនដូចគ្នាទេឯងឆ្ល lãi បែបនេះតែគេឆ្ល lãi បែបនោះឯងឆ្ល lãi បែបណាជារឿងរបស់ឯងតែឯងក៏មិនត្រូវបង្ខំឲ្យអ្នកដទៃឆ្ល lãi តាមឯងដែរឯងចង់ឲ្យគេយល់ចិត្តឯងឯងក៏ត្រូវយល់ចិត្តគេដែរណាមែនអី អាយនិយាយត្រូវហើយគ្រប់យ៉ាងគឺមកពីខ្ញុំខ្ញុំមិនគួរដាក់អាស្មារតីនិយមចឹងសោះខ្ញុំខុសហើយខ្ញុំដឹងខុសហើយព្រិញស្វាយអាយជួយទៅប្រាប់មិត្តឲ្យទៀតផងថាខ្ញុំដឹងកំហុសហើយកុំឲ្យគេប្រកាន់ខឹងនឹងខ្ញុំអីអឺມັນអីទេចាំខ្ញុំទៅប្រាប់ពួកគេឲ្យបោតបោតខ្ញុំអរគុណហើយណាសម្លាញ់បើចង់ឲ្យជីវិតមានសេចក្តីសុខកុំមិនអ្នកពេធ្វើជាមនុស្សកុំចូលទៅចិត្តខ្លួនឯង ត្រីចេះស្ដាប់ហេតុផល២នាក់នៅជុំវិញខ្លួនផងដែរសូមរួចចាប់ទស្សនាវគ្គបន្តព្រុតាទីឆ្ងាញ់ការបាញ់ញ៉ាំការតែជក់ចិន